សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភៅជួយពង្រីកគំនិតនិងលើកចុកអត្ថបទមួយដែលមានចំណងជើងថាតើអ្នកកំពុងតែរស់នៅក្នុងជីវិតដែលគ្មានក្តីសុខរស់នៅក្នុងជីវិតដែលសាមញ្ញសាមញ្ញមានក្តីសុខទាំងកាយទាំងចិត្តជាក្តីប្រាថ្នារបស់មនុស្សជាច្រើនប៉ុន្តែមានបញ្ហាខ្លះខ្លះដែលរារាំងក្តីសុខរបស់អ្នកដោយសារតែអ្នកមើលរំលងចំណុចមួយចំនួននៅក្នុងជីវិតប្រសិនបើអ្នកមានសញ្ញាទាំង5ចាំងនេះបង្ហាញថាអ្នកកំពុងតែរស់នៅក្នុងជីវិតដែលគ្មានក្តីសុខនោះឡើយសញ្ញាទាំងអស់នោះមានដូចជា1មានគំនិតអវិជ្ជមានអ្នកតែងតែមើលឃើញអ្នកដទៃទៅលើផ្លូវអាក្រក់ជានិច្ចដែលធ្វើឲ្យអ្នកមិនមានគំនិតល្អល្អសោះឡើយជាហេតុធ្វើឲ្យអ្នកតែងតែមើលស្រណុកនៅក្នុងចិត្តមួម៉ៅក្តៅក្រហាយជាប់ជានិច្ចគំនិតអវិជ្ជមានលើអ្នកដទៃក៏បង្ហាញពីចំណុចមិនល្អនៅក្នុងគំនិតរបស់អ្នកដូចគ្នា2មិនត្រេកអរអ្វីដែលខ្លួនកំពុងតែមានអ្នកតែងតែមើលរំលងចំណុចអល្អដែលខ្លួនឯងមានអ្នកតែងតែរំពឹងអ្វីដែលនៅឆ្ងាយមិនត្រេកអរអ្វីដែលមាននៅចំពោះមុខការរំពឹងហួសសមត្ថភាពក៏ធ្វើឲ្យអ្នកខកចិត្តនៅពេលដែលមិនបានតាមក្តីប្រាថ្នាដូច្នេះអ្នកត្រូវតែរៀនពេញចិត្តចំពោះអ្វីដែលខ្លួនឯងកំពុងតែមាន3ចង់ឈ្នះចង់ចាញ់អ្នកដទៃតើអ្នកអាចស្ងប់ចិត្តនៅមានសេចក្តីសុខដោយរបៀបណាទៅបើអ្នកតែងតែប្រកាន់យកឈ្នះត្រូវតែជារបស់អ្នកដោយមិនមានហេតុផលសោះនោះភាពឈ្នះដោយគ្មានហេតុផលសមស្របមិនបានបង្ហាញពីចិត្តជំនះនោះឡើយទុយទៅវិញគឺកំពុងតែបង្ហាញពីភាពបរាជ័យដែលមាននៅក្នុងចិត្តរបស់អ្នកវិញទេដោយសារតែអ្នកឈ្នះបែបនោះនឹងធ្វើឲ្យអ្នកគ្មានក្តីសុខពិតប្រាកដនោះឡើយអ្នកអាចឈ្នះអ្នកដទៃបានប៉ុន្តែអ្នកមិនអាចយកឈ្នះចិត្តខ្លួនឯងបានទេ4ចិត្តចង្អៀតចង្អល់ច្រណែនឆាប់ខឹងនិងតូចចិត្តចិត្តច្រណែនខឹងស្អប់បានបង្ហាញពីចំណុចអវិជ្ជមាននៅក្នុងខ្លួនឯងអាចឲ្យអ្នកដទៃវាតម្លៃអ្នកបានចាងងាយនិងធ្វើឲ្យអ្នកបាត់បង់មនុស្សដែលនៅក្បែរខ្លួនបន្តិចម្ដងបន្តិចម្ដងរហូតដល់អ្នកនឹកមូលហេតុមិនឃើញសោះចឹងណាមិញគ្មាននរណាម្នាក់ដែលចង់ក្បែររាប់អានមនុស្សដែលមានចិត្តចង្អៀតចង្អល់ឡើយ5ចេះដឹងពីជីវិតអ្នកដទៃច្រើនពេកអ្នកគិតវិភាគគ្រប់ចេងពីជីវិតរបស់គេទាំងការរស់នៅការសិក្សានិងការងាររបស់គេសពគ្រប់បែបចេងរហូតដល់អ្នកមកអង្គុយខឹងសោជុំជំនួសគេទាំងដែលជីវិតរបស់គេកំពុងតែទៅមុខជារៀងរាល់ថ្ងៃប៉ុន្តែបើក្រឡេកមកមើលខ្លួនឯងវិញបែរជាមិនមានអ្វីសោះតើអ្នកមានក្តីសុខដែរទេចូលត្រឡប់មកវិញប្រសិនបើអ្នកមានសញ្ញាណាមួយក្នុងចំណោមសញ្ញាទាំង5ចាំងនេះអ្នកគួរតែព្យាយាមកែប្រែខ្លួនឯង
ឲ្យត្រឡប់មករៀនបើកចិត្តឲ្យទូលាយរៀនមើលមនុស្សជុំវិញខ្លួនក្នុងផ្លូវវិជ្ជមាននិងត្រូវចេះពេញចិត្តអ្វីដែលខ្លួនឯងកំពុងតែមានឲ្យបានច្រើនអូខេការចែករំលែកនៅអត្ថបទតើអ្នកកំពុងរស់នៅក្នុងជីវិតដែលគ្មានក្តីសុខនៅក្នុងពេលនេះត្រូវបានបញ្ចប់ប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះសូមចុច Like Share ដើម្បីឲ្យអ្នកដទៃទទួលបានចំណេះដឹងដូចជាអ្នកទាំងអស់គ្នាដែរហើយប្រសិនជាអ្នកទាំងអស់គ្នាចង់ឧបត្ថម្ភមកកាន់អានសៀវភៅជួយពង្រីកគំនិតសូមចុច Scan កូដនៅលើអេក្រង់នេះ